ជម្រាបសួរប្រិមិត្តស្វាគមន៍មកកាន់ Channel Mr. KH ម៉ូតូគឺជាយានជំនិះដែលអាចជូនយើងទៅគ្រប់ទីកន្លែងដូចជាផ្ទះសង្សារចាស់ផ្ទះម៉ែក្មេកកន្លែងកោះជប់ការ៉ាអូខេនិងសាលារៀនជីដើមប៉ុន្តែម៉ូតូដែលយើងធ្លាប់ជិះភាគច្រើនអាសង់ Scoopy PCX តែប៉ុណ្ណោះប៉ុន្តែវីដេអូនេះយើងនឹងណែនាំអ្នកទាំងអស់គ្នាទៅទស្សនាកំពូលមហាម៉ូតូធំបំផុតលំដាប់ពិភពលោកចង់ដឹងថាម៉ូតូទាំងអស់នោះវាធំធំដល់កម្រិតណាហើយដំណើរការបែបណាខ្លះនោះសូមអញ្ជើញទៅទស្សនានៅក្នុងវីដេអូទាំងអស់គ្នាThe biggest trike in the world នេះគឺជាម៉ូតូដែលមានទំហំធំបំផុតហើយវាពិតជាអស្ចារ្យខ្លាំងណាស់កង់របស់វាគឺជាកង់អត្រានោះទេហើយម៉ាស៊ីនរបស់វាក៏ជាម៉ាស៊ីនអត្រាផងដែរអ្នកឆ្នៃម៉ូតរូបនេះគឺពិតជាកម្ពស់អស្ចារ្យមហាលោតផ្លោះតែម្ដងមើលចោះកង់មុខខ្ពស់ហើយធំថែមទៀតផងមើលទៅមនុស្សជិះដូចជាកង្កែបទុំនៅលើអាចគោអញ្ចឹងអាចបើកចូលគ្រប់ទីកន្លែងបានសំបីតែមានកន្លែងដែលមានថ្មច្រើនកលិចកលុកប៉ុណ្ណាផ្លូវកោងខ្វែងខ្វាត់ក៏អាចបើកបានទៅទាំងអស់ហើយបូមនៅខាងមុខមានចំនួន4បូមនៅខាងក្រោយមានចំនួន4ដូចគ្នាវាបើកលឿនដូចជាត្រាក់ទ័រអញ្ចឹងដែរវាធំខ្លាំងណាស់បើកទៅណាម្ដងឆ្កែព្រុសប្រងព្រាតពាសពេញភូមិហើយបើនិយាយពីសំឡេងវិញលាន់ដូចរន្ទះខ្ទប់អញ្ចឹងឬសូតផាំងផាំងតែម្ដងវាពិតជាអស្ចារ្យខ្លាំងណាស់សូមសរសើរលោកពូម្នាក់នេះចំណាយលុយជាច្រើនកែច្នៃម៉ូតូមួយអត់ប្រយោជន៍បើកទៅណាឆ្ងាយក៏មិនកើតនោះដែរបើកបានតែចិត្តចិត្តនោះទេតែបើកទៅឆ្ងាយនឹងខើដឹងតែខូចតែម្ដង Longest motorcycle call ម៉ូតូវែងបំផុតកុំប្រកាន់គាត់អីពូនឹងគាត់កូនច្រើនបានជាគាត់កែច្នៃម៉ូតូរបស់គាត់ឲ្យវែងបែបនេះតបងឡើយគាត់គិតថាបើកូនច្រើនអញ្ចឹងទិញម៉ូតូច្រើនគឺប្រកាសជាខាតលុយគិតចុះគិតឡើងគាត់ក៏សម្រេចចិត្តកែច្នៃម៉ូតូនេះឲ្យវែងបំផុតកែច្នៃលេងសោះបោះចូលក្នុងអ៊ីនធឺណិតស្រាប់តែគេចាប់អារម្មណ៍គេមកសម្ភាសដល់ទីកន្លែងរបស់គាត់តែម្ដងហើយទីបំផុតគាត់ក្លាយជាបុគ្គលម្នាក់ដែលល្បីនៅក្នុងភូមិគេហៅឈ្មោះគាត់ថាពូម៉ូតូវែងជិះទៅណាម្ដងគឺពិតជាវែងខ្លាំងពិតមែនសូមសរសើរគាត់ហើយប៉ុន្តែអ្នកជិះពិតប្រាកដគឺមានតែ2អ្នកនៅកលៀតគូតគាត់តែប៉ុណ្ណោះអានេះគ្រាន់តែជាដែកដែលគាត់តតែប៉ុណ្ណោះទោះជាយ៉ាងណាម៉ូតូរបស់គាត់ក៏បានជាប់នៅក្នុងលំដាប់ម៉ូតូដែលស្អាតបំផុតលំដាប់អន្តរជាតិ48 Cylinder Kawasaki ម៉ូតូដែលមានម៉ាស៊ីនរហូតដល់48ពូម្នាក់នេះពិតជាចម្លែកពិតមែនគិតរហូតទោតសក់រត់ចោលក្បាលឆ្នៃម៉ូតូមួយដាក់ម៉ាស៊ីនរហូតដល់48វាពិតជាអស្ចារ្យមិនធម្មតានោះទេប៉ុន្តែគាត់ក៏បានជាប់ឈ្មោះនៅក្នុងកំណត់ត្រាពិភពលោកសៀវភៅ Guinness ថាម៉ូតូដែលធំបំផុតហើយនឹងខ្លាំងបំផុតនៅលើពិភពលោកផងដែរសូមសរសើរគាត់ហើយម៉ាស៊ីនដល់ទៅ48មិនដឹងឆ្នៃដាក់ត្រង់ណាខ្លះនោះទេមើលទៅវាស្អាតម្យ៉ាងដែររត់ជាជួរជាជួរបាននិយាយពីសំឡេងវិញតាម៉ូតូមួយនឹងខ្លង់ចង់បៃតជីហើយចុះទម្រាំតែម៉ាស៊ីន48ទៀតនោះដឹងតែឆ្កែព្រុសប្រងព្រាតជាក់ជាមិនខាននោះទេមើលតែផ្សែងទៅដឹងហើយឡើងហុយជុកតែម្ដងសុំសរសើរហើយជិះតែ 3-4 ម៉ែត្រទេស៊ីសាំង80លីត្រឯណោះម៉ូតូមួយនឹងវាពិតជាមិនធម្មតាឡើយដោយសារតែម៉ាស៊ីនរហូតដល់48Australian Monster Motorbike from Hell ឬម៉ូតូយក្សធ្លាក់ពីលើមេឃនេះគឺជាម៉ូតូដែលធំបំផុតមួយវាពិតជាធំម៉ែអើអាធំតាធំតែម្ដងដោយលោកពូម្នាក់នេះគាត់បានកែច្នៃវាឡើងដើម្បីយកទៅកិនឡាននៅតាមផ្លូវដែលគេចតខុសស្តង់ដាចតអញ្ញាញ័យវាមានទម្ងន់ធ្ងន់ខ្លាំងណាស់រហូតទៅដល់ជាង2តោនណោះមើលនេះអ្នកកិនឡានមួយឡើងស៊ីផុយកាពៀតដូចជាជៀនតែម្ដងបើកង់វាធំម្លឹងហើយនោះរឿងអីមិនខ្ទេចមើលទៅរូបរាងម៉ូតូមួយនេះគឺពិតជាមហាសែនធំតែម្ដងបើនិយាយពីកង់វិញកង់អត្រាសុំខ្មាស់មិនដឹងថាគាត់បានលុយមកពីណាកែច្នៃម៉ូតូមួយនេះនោះទេបើនិយាយពីម៉ាស៊ីនវិញម៉ាស៊ីនឡានធំឯណោះគឺម៉ាស៊ីនឡានអាកាម៉ាស់គាត់យកមកកែច្នៃធ្វើម៉ូតូមួយនេះហើយមិនត្រឹមតែប៉ុណ្ណោះចូលទៅប្រណាំងជាមួយគេថែមទៀតផងវាពិតជាអស់ទាស់សុំសរសើរពូម្នាក់នេះអស់ពីដួងហារតេតែម្ដង
មើលចោះកិនឡានបិទផ្កាភ្លើងខ្ទេចខ្ទីអស់លេងតែម្ដងបើសិនជាបើកនៅតាមខ្នល់ស្ទះចរាចរណ៍អីបើកមកទៅហឹងទៅកិនកំទេចចោលបន្ទាប់មកដើរចូលគុកបដោយខ្លាំងរបស់គេមែនមើលច្បាស់ទៅដឹងហើយប៉ុនណាណីសុំសរសើរពូអាយពូអើយពូថាវើត្រេកហើយនេះក៏ជាម៉ូតូធំមួយផងដែរក្នុងចំណោមម៉ូតូធំធំជាច្រើននៅលើពិភពលោកដោយគាត់គឺជាបរិសម្នាក់មកពីអូស្ត្រាលីគាត់ស្រឡាញ់ម៉ូតូធំខ្លាំងណាស់ប៉ុន្តែម៉ូតូដែលគេផលិតលក់នៅទីផ្សារវាតូចមិនដូចចិត្តរបស់គាត់ឡើយគាត់ចង់បានអាធំជាងនឹងដូច្នេះហើយគាត់ក៏បានកែច្នៃខ្លួនឯងតែម្ដងទៅមើលទៅម៉ូតូនេះចង្កូតរបស់វាដូចជាអត្រាអញ្ចឹងនិយាយពីធំធំខ្លាំងពិតមែនកង់មុខរបស់វាគឺមូតាល់ដូចជាបាល់អញ្ចឹងបើកទៅណាម្ដងសំឡេងរលាន់ដូចជារន្ទះពិតជាសមសរសើរគាត់ហើយប៉ុន្តែទោះជាយ៉ាងណារូបរាងរបស់ម៉ូតូមួយនេះរាងក្រនបើជាងអាមុនបន្តិចបើឲ្យអេដមីនជិះយកមកដើរលេងនៅតាមភូមិអីគឺប្រហែលជាបានមកទៅពូនឹងគាត់លយអស់ទាស់តែម្ដងពាក់វ៉ែនតាខ្មៅពាក់មួកបត់ថយក្រោយបើកចូលស្រែក៏វាមិនជាប់នោះដែរវាពិតជាមានកម្លាំងខ្លាំងណាស់អូខេឥឡូវយើងមកជួបជាមួយនឹងរូបភាពរបស់យើងកញ្ញាម្នាក់ជិះម៉ូតូដាក់ម៉ាស៊ីនឡានលុយអស់ទាស់ពណ៌ទឹកប្រាក់ថែមទៀតចង្កូតរបស់វាបត់ត្រង់មកក្រោយឲ្យកញ្ញារបស់យើងតោងហើយរៀងកញ្ញាម្នាក់នេះក៏អេមស្រេមមិនចាញ់ម៉ូតូនោះដែរម៉ូតូនេះមានកម្លាំងខ្លាំងណាស់វាគឺជាម៉ាស៊ីនឡាន BMW ដែលគេបានច្នៃយកមកធ្វើជាម៉ូតូហើយឡានមិនព្រមជិះលោកព្រះបែរជាយកម៉ាស៊ីនមកច្នៃជាម៉ូតូវិញក្តៅហ៎Trim Big មិនមែនអាសង2023ទេកុំច្រឡំឲ្យសោះម៉ូតូនេះគឺពិតជាលោយពិតមែនរូបរាងរបស់វាដូចជាម៉ូតូធំចឹងដែរប៉ុន្តែគ្រាន់តែវាធំអស្ចារ្យមហាលោតផ្លោះកង់វាក៏ធំផងដែរបើសិនជារៀងតូចតិចប្រហែលជាជិះស្រួលជាងនឹងមកទៅចង្កូតរបស់វាគេមិនបើកដោយដៃនោះទេគឺគេប្រើចង្កូតផ្សេងទៀតបញ្ឆោតវាធំខ្លាំងណាស់វាអាចបញ្ជាបានថែមទៀតផងលយអស់ទាស់បើនិយាយពីពងស៊ីម៉ាំងវិញមកអែមតែម្ដងធំដូចចិត្តអេដមីនចង់បានអាធំហើយវែងម៉ូតូនេះទៅណាម្ដងគេហូគ្រប់គ្នាថាវាស្អាតខុសប្លែកពីម៉ូតូដែលពូផ្សេងទៀតគាត់កែច្នៃមិនដឹងរឿងរើនៅតាណាតណៃនោះទេប៉ុន្តែសម្រាប់ម៉ូតូនេះគឺលយម៉ូតូដែលខ្ពស់ជាងគេបំផុតបរិមាណអ្នកជនជាតិអូស្ត្រាលីគឺជាអ្នកលក់រថយន្តដ៏ល្បីល្បាញមួយរូបនៅក្នុងតំបន់ប៉ុន្តែគាត់មិនចង់ជិះឡាននោះទេគាត់ស្រឡាញ់ម៉ូតូធំក្នុងជីវិតរបស់គាត់គឺម៉ូតូបែបនេះរូបរាងបែបនេះគឺគាត់ស្រឡាញ់ជាងប្រពន្ធគាត់ទៀតណោះដូច្នេះហើយគាត់ក៏បានកែច្នៃម៉ូតូនេះដាក់បំពង់ស៊ីម៉ាំង4ហើយកង់អត្រាប៉ុនណានៃតែម្ដងយកមកតាំងនៅមុខហាងលក់ឡានរបស់គាត់គេមើលប្រងព្រៀនហើយមិនត្រឹមតែប៉ុណ្ណោះគាត់ថាគាត់កែច្នៃកំដរការអត់សុខតែប៉ុណ្ណោះប៉ុន្តែបាយជាទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងរហូតទៅតែបានសញ្ញាបត្រម៉ូតូដែលខ្ពស់ជាងគេនៅលើពិភពលោកពីសភើគីណេសថែមទៀតផងវាពិតជាអស្ចារ្យមិនធម្មតានោះទេធ្វើលេងបានលុយមែនតែនហើយមិនត្រឹមតែប៉ុណ្ណោះវាអាចបើកបានក្នុងល្បឿន100គីឡូម៉ែត្រក្នុងរយៈពេល80ថ្ងៃCrazy StreakMotorcycle ឬម៉ូតូឆ្កួតនេះគឺជាម៉ូតូមួយដែលគេឲ្យឈ្មោះថាម៉ូតូឆ្កួតប៉ុន្តែទោះបីជាគេនិយាយយ៉ាងណាក៏ពូនេះគាត់មិនចេះខ្វល់នោះដែរនេះគឺជាចំណងចំណូលចិត្តរបស់គាត់គាត់បាននិយាយថាចោះអ្នកថាគេឆ្កួតនឹងកែច្នៃបាននៅនេះគឺជាសម្ដីរបស់គាត់មែនម៉ូតូនេះពិតជាលោយពិតមែនមើលទៅអ្នកអង្គុយមកនៅគូតក្រោយនេះវិញហាកង់មុខប្រវែងណាប្រវែងណីទោះជាយ៉ាងណាវាក៏ខ្លាចទៅជាម៉ូតូធំមួយក្នុងចំណោមម៉ូតូធំនៅលើពិភពលោកផងដែរ